ប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍ DMC គឺជាគ្រឹះស្ថានរដ្ឋដំបូងគេនិងឈានមកគេតែមួយគត់ដែលបណ្ដុះបណ្ដាលកម្រិតបរិញ្ញាបត្រផ្នែកគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយតាំងពីឆ្នាំ2001ចក្ខុវិស័យសំខាន់មួយនៃដេប៉ាតឺម៉ង់នេះគឺធ្វើយ៉ាងណាបន្តអភិវឌ្ឍកម្មវិធីសិក្សារបស់ខ្លួនដើម្បីឲ្យស្របទៅនឹងបទដ្ឋានគុណភាពតំបន់និងបទដ្ឋានគុណភាពអន្តរជាតិចក្ខុវិស័យមួយទៀតរបស់យើងគឺបន្តកិច្ចសហប្រតិបត្តិការជាមួយនឹងបណ្ដានិស្សិតដែលបានបញ្ចប់ការសិក្សាពីដេប៉ាតឺម៉ង់នេះទៅដើម្បីឲ្យពួកគេមានលទ្ធភាពកាន់តែប្រសើរក្នុងការចូលរួមអភិវឌ្ឍវិស័យប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍នៅក្នុងព្រះរាជាណាចក្រកម្ពុជានេះមួយ2 3 4 5 action ជំរាបសួរជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងសិស្សនិស្សិតដែលកំពុងទស្សនាកម្មវិធីសាកលវិទ្យាល័យជាទីមេត្រីណាល័យសិក្សារបស់ DMC ជាមួយសិភៅល្អល្អទទួលនិស្សិតឲ្យចូលមកសិក្សាស្រាវជ្រាវ7ថ្ងៃក្នុងមួយសប្តាហ៍ព័ត៌មានសាស្ត្រចំនួន10រូបនឹងទៅចូលរួមកម្មវិធីផ្លាស់ប្តូរការសិក្សានៅប្រទេសថៃនាពេលខាងមុខនេះ